ជាសកម្មភាពបិទផ្លូវជាលើកទី2ដែលត្រូវសមត្ថកិច្ចបង្ក្រាបព្រឹកមិញឥឡូវព្រះសង្ឃបានប្រមូលដុំគ្នានៅមុខសាលាក្រុងដើម្បីបិទផ្លូវសាលាក្រុងដើម្បីរកដំណោះស្រាយជូនប្រជាពលរដ្ឋសហគមន៍បឹងកក់សូមឡាយនៅជាវីដេអូនេះផង